ង្គការស្រែខ្មែរអង្គការអុកហ្វាមកម្ពុជានិងក្រុមហ៊ុនអេមរ៉ូរ៉ៃបានចែកជូនស្បៀងនិងថវិកាដល់គ្រួសាររងគ្រោះដោយសារទឹកជំនន់នេះពេលកន្លងមកចំនួន 1,000 គ្រួសារក្នុងមួយគ្រួសារអង្ករ5គីឡូក្រាមត្រីខមួយយួរនិងថវិកា120,000រៀលមកពី11ភូមិ6ឃុំសង្កាត់គឺក្រុងពោធិ៍សាត់ស្រុកកណ្ដៀងនិងស្រុកបាកាននាព្រឹកថ្ងៃទី28ខែមករាឆ្នាំ2021នៅពហុកីឡាដ្ឋានខេត្តថាត់ក្រោមអធិបតីភាពលោកសៃសុជាតិអភិបាលរងខេត្តតំណាងអាយ៉ដាមម៉ៅធុននអភិបាលនៃគណៈអភិបាលខេត្តបន្ទាប់ពីលោកសួនដារ៉េនាយកអង្គការស្រែខ្មែរលោកសុកឃីមតំណាងអង្គការអុកហ្វាមកម្ពុជានិងលោកសុងសារិតតំណាងក្រុមហ៊ុនអេមរ៉ូរ៉ៃបានជម្រាបជូនអំពីការខិតខំប្រឹងប្រែងស្វែងរកមូលនិធិពីសប្បុរសជនពីបណ្ដាប្រទេសសម្រាប់យកមកផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋដូចជាស្ត្រីមេម៉ាយជនចាស់ជរាជនពិការនិងគ្រួសារក្រីក្រដែលទទួលរងការប៉ះពាល់ដោយទឹកជំនន់ក្នុងការរួមចំណែកជួយដោះស្រាយរយៈពេលមួយគ្រានោះរួចមកលោកសៃសុជាតិអភិបាលរងខេត្តតំណាងអាយ៉ដាមអុយធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍សំណេះសំណាលនិងបានថ្លែងអំណរគុណចំពោះអង្គការនិងក្រុមហ៊ុនដែលបានចុះមកចែកជូនស្បៀងនិងថវិកាជួយដល់គ្រួសារ1000គ្រួសារមកពីក្រុងពោធិ៍សាត់ស្រុកកណ្ដៀងនិងស្រុកបាកានដែលទទួលរងប៉ះពាល់ទឹកជំនន់នាពេលកន្លងមកនេះការផ្ដល់ស្បៀងនិងថវិកាបានអូសបន្លាយរហូតមកដល់ពេលនេះគឺដោយសារវិបត្តិជំងឺ COVID-19 ទើបមានការយឺតយ៉ាវតែទោះជាយ៉ាងនេះក៏ដោយក៏អង្គការនិងក្រុមហ៊ុននៅតែព្យាយាមផ្ដល់ជូនទោះបីជាអំណោយនេះមានតិចតួចក៏ដោយក៏ជាការរួមចំណែកជាមួយនឹងប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្នុងការជួយសម្រួលជីវភាពប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់បានមួយចំណែកផងដែរលោកបានលើកឡើងថាស្ថានភាពនិងផលប៉ះពាល់ដែលបានបង្កឡើងដោយចំនួនទឹកភ្លៀងក្នុងខេត្តពោធិ៍សាត់នាចុងឆ្នាំ2020កន្លងមកមានចំនួន3លើកទួនគ្នាដែលមានទ្រង់ទ្រាយកម្រិតប្រហាក់ប្រហែលក្នុងឆ្នាំ1996ក្នុងចំនួនទាំង3លើកនេះបានបង្កផលប៉ះពាល់និងខូចខាតហេដ្ឋារចនាសម្ព័ន្ធលំនៅឋានមនុស្សសត្វស្រូវនិងដំណាំកសិកម្មក្នុងភូមិសាស្ត្រក្រុងពោធិ៍សាត់ស្រុកកណ្ដៀងនិងស្រុកបាកានមាន15ឃុំសង្កាត់152ភូមិក្រោយពីចំនួនទឹកភ្លៀងឃើញថាដំណាំស្រូវដែលរងប៉ះពាល់ជាង 21,000 ហិកតាក្នុងនោះស្រូវខូចខាតជាង 15,000 ហិកតានិងស្រូវដែលមានលទ្ធភាពស្ដារឡើងវិញបានជាង 9,000 ហិកតាជាមួយគ្នានោះរដ្ឋបាលខេត្តពោធិ៍សាត់តែងតែត្រៀមបំរុងនិងប្រាប្រែងយន្តការមធ្យោបាយសរុបកម្លាំងសរុបវិធានការសរុបក្នុងការជន់លិះនិងសង្គ្រោះប្រជាពលរដ្ឋព្រមទាំងគ្រប់គ្រងស្ថានភាពនៃគ្រោះទឹកជំនន់នេះបានទាន់ពេលវេលាលោកបានថ្លែងបញ្ជាក់ថាទាំងអស់នេះដោយសារស្មារតីសាមគ្គីនិងទឹកចិត្តសប្បុរសធម៌មោះមុតដើម្បីបុព្វហេតុរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងបម្រើសុខទុក្ខប្រជាពលរដ្ឋដែលកាត់ចែងពីគំរូវីរភាពរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យសប្បុរសជនអង្គការដៃគូអភិវឌ្ឍន៍កងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការគ្រប់ផ្នែកគ្រប់ថ្នាក់ទូទាំងខេត្តសហការគ្នាយ៉ាងសស្រាក់សស្រាំក្នុងព្រឹត្តិការណ៍នោះទទួលបានជោគជ័យតាមរយៈនេះក្នុងនាមអាជ្ញាធរខេត្តលោកសូមអពីវនីយដល់ប្រជាពលរដ្ឋមេតាមានការយោគយល់ព្រោះអំណោយនេះมันអាចឲ្យយើងទទួលទានបានយូរនោះទេកត្តាសំខាន់យើងត្រូវព្យាយាមតាមរយៈការដាំដុះដំណាំបន្លែបង្ការធ្វើស្រែប្រាំងចិញ្ចឹមសត្វនិងប្រកបមុខរបរផ្សេងៗទៀតទើបធ្វើឲ្យជីវភាពទូទាមិនតែប៉ុណ្ណោះត្រូវបង្កើតស្មារតីប្រុងប្រយ័ត្នអំពីគ្រោះថ្នាក់ចរាចរណ៍បង្ការការពារជំងឺ COVID-19 និងចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាព